អត់ឈួនហើយកុំហាមចុះពីលើក្រែហាមតាណាចោលបងហាមទៅលីងគេងទៅកុំតាណាចោលបងណាយប់ជ្រៅហើយគេងទៅណាគេងចិត្តបងកុំតាណាចោលបងស្នារឿងពេញនៅលើ Sastra Film App មានតែនៅលើ App Sastra Film តែមួយគត់